អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះក្រោយផ្ទុះរឿងបវរកញ្ញាឡាវប្រើលុយកែអាយុរបស់ខ្លួនដើម្បីបានជាប់ម្ចាស់មកុនពេលនេះស្ថាប័នបវរកញ្ញាពិភពលោកឡាវទុករយៈពេលឲ្យ14ថ្ងៃពលរដ្ឋប្រទេសឡាវ ជាការពិតណាស់ដែលក្រោយផ្ទុះការរីកលខ្លាំងៗទៅលើម្ចាស់មកុនបវរកញ្ញាពិភពលោកមីសវលឡាវ2021រួចមកស្រាប់តែថ្មីថ្មីនេះស្ថាប័នបវរកញ្ញាពិភពលោកឡាវមីសវលឡាវបានប្រកាសទុករយៈពេលដប់បួនថ្ងៃឲ្យម្ចាស់មកុនមានឈ្មោះថានាងសុផាវឡៃដើម្បីស្វែងរកភស្តុតាងនិងអំណះអំណាងជាក់លាក់ណាមួយក្នុងការការពារខ្លួន តេតតងជាមួយរឿងកែអាយុនិងប្រឡុយទិញតំណែងជាក់ស្ដែងយើងឃើញថានាងសុផាវឡៃក្នុងករណីមិនមានភស្តុតាងគ្រប់គ្រាន់នោះទេតំណែងរបស់នាងត្រូវដកហូនហើយអ្នកដែលត្រូវទទួលតំណែងបវរកញ្ញាបន្តមីសវលឡាវប្រចាំឆ្នាំ2021គឺនាងផនវីឡៃឡាញ់ឡាដែលជាលំដាប់រងទី1 ដើម្បីតំណាងជាតិឡាវទៅប្រកួតលើឆាកអន្តរជាតិចានីគឺជាព័ត៌មានមួយនៅប្រទេសឡាវដោយមានករណីផ្ទុះការរិះគន់ជាខ្លាំងទៅលើបវរកញ្ញាឡាវដែលល្បីថានាងប្រើលុយដើម្បីកែអាយុជាពិសេសនោះប្រើលុយទិញតំណែងបវរកញ្ញាពិភពលោកឡាវនេះ ហើយពេលនេះផងដែរស្ថាប័នបវរកញ្ញាពិភពលោកបានទុកពេលឲ្យនាងរយៈពេលដប់បួនថ្ងៃក្នុងការរកភស្តុតាងដែលបញ្ជាក់ថាការរិះគន់នេះមិនពិតឡើយប៉ុន្តែក្នុងករណីនាងមិនមានភស្តុតាងក៏ដូចជាអំណះអំណាងច្បាស់លាស់នោះទេស្ថាប័នបវរកញ្ញាពិភពលោកឡាវនឹងដកហូនតំណែងម្ចាស់មកុដពីនាងហើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា